ជាពិសេសដោយឡែកតើមានដំណឹងយ៉ាងណាទៅហើយតើទិន្នន័យការជំនះប្រជាជនស៊ីវិលចេញពីតំបន់សមរភូមិក្តៅស្ថិតនៅភាគខាងកើតអ៊ុយក្រែននោះចា៎
បារាជនាយោងតាមវិខិតប្រកាសរបស់រដ្ឋាភិបាលលុយក្រែនគឺនៅថ្ងៃនេះគេកំពុងប្រឹងប្រែងបើកប្រតិបត្តិការរំដោះប្រជាជនស៊ីវិលរួមទាំងទាហានដែលរងរបួសផងប្រមាណ 1000នាក់ចេញពីរោងចក្រស្លដែកអាសូវស្តាល់ដែលស្ថិតនៅជាយទីក្រុងម៉ារីយ៉ូប៉ុល នៅទីក្រុងម៉ារីយ៉ូប៉ុលនៅមានប្រជាជនជាច្រើនពាន់អ្នកទៀតដែលជាប់គាំងទៅតាមមិនរួចខណៈកងទ័ពរុស្ស៊ីបានឡោមព័ទ្ធជិតហើយទម្លាក់គ្រាប់ជ្រុំជាប្រចាំថ្ងៃទីក្រុងដែលធ្លាប់មានប្រជាជនរស់នៅប្រមាណ 500,000 នាក់នេះបច្ចុប្បន្នត្រូវខ្ទេចខ្ទីអាគារបាក់រលំរៀបនឹងដីទាំងស្រុងដោយសារតែគ្រាប់បែកគាត់មីស៊ីលរបស់រុស្ស៊ីលោកស្រីអូស្នាតលូប្រានីមន្ត្រីសម្របសម្រួលរបស់អង្គការសហប្រជាជាតិប្រចាំនៅអ
ដើម្បីព្យាយាមរំដោះប្រជាជនស៊ីវិលចេញពីទីនោះហើយការពីល្ងាចម្សិលមិញលោកអង់តូនីញ៉ូហ្គូទេសក៏បានថ្លែងដែរថាអង្គការសហប្រជាជាតិនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីធ្វើយ៉ាងណារំដោះប្រជាជនស៊ីវិលចេញពីទីលានមរណៈនៅទីក្រុងម៉ារីយ៉ូប៉លឲ្យបាន ដោយឡែកនៅភៀកខាងជើងតំបន់ដុនបាសកងទ័ពរុស្ស៊ីក៏កំពុងបង្កើនការវាយប្រហារខ្លាំងណាស់ដែរកងទ័ពរុស្ស៊ីអះអាងថានៅវេលាយប់ថ្ងៃពុធឈានចូលថ្ងៃពហុខែបានបាញ់មីស៊ីលកំទេចទីតាំងស្តុកអាវុធចំនួន2កន្លែងនៅជិតក្រុងខាគីវព្រមទាំងបានទម្លាក់គ្រាប់បែកលើទីតាំងរបស់ទាហានអ៊ុយក្រែនចំនួន63ទីតាំងទៀតអភិបាលក្រុងខាគីវអះអាងថាគ្រាប់បែករបស់រុស្ស៊ីការពីយប់ថ្ងៃពហុខែបានបណ្តាលឲ្យមនុស្សស្លាប់ចំនួន
ដែលបានជួយដល់ការស្រាវជ្រាវនិងដណ្ដើមបានភូមិឃុំកាន់តែច្រើនប៉ុន្មានថ្ងៃចុងក្រោយនេះនៅក្នុងតំបន់ដុនបាស ចាប់ពីស្អីកាលពីថ្ងៃប្រហោះម្សិលមិញលោកโจไบเดนដែលជាប្រធាននាយកប្រទេសអាមេរិកបានស្នើទៅកាន់សហភាពខុនក្រេសឲ្យបញ្ចេញប្រាក់ចំនួន 3,000 ដុល្លារមកជួយអ៊ុយក្រែនហើយដល់ចំហកាន់តែខ្លាំងឡើងតែម្ដងសង្គ្រាមនេះនឹងកាន់តែអូសបន្លាយទៅមុខទៀតហើយបើសិនជាស្ថានភាពនៅតែអ៊ីចឹងចា៎បាទមិនខុសទេរចនាមូរីយ៉ាចុងក្រោយនេះយើងសង្កេតឃើញថាក្រុមប្រទេសលោកខាងលិចលែងសូវលាក់គំនួយដូចមុនទៀតហើយគឺបកគោប្រកាសហៅគ្នាឲ្យជួយអ៊ុយក្រែនក្នុងវិស័យយោធាតែម្ដងជាក់ស្ដែងកាលពីថ្ងៃម្សិលមិញលោកសេរីរដ្ឋមន្ត្រីការបរទេសអង់គ្លីស បានអំពាវនាវឲ្យសម្ព័ន្ធមិត្តលោកខាងលិចប្រមូលគ្រឿងសពាវុធដែលមានទាំងអស់យកទៅជួយអ៊ុយក្រែននៅក្នុងការប្រជុំរវាងបណ្ដាប្រទេសជិត 40ប្រទេសនៅអាល្លឺម៉ង់កាលពីថ្ងៃអង្គារលោករដ្ឋមន្ត្រីការពារជាតិអាមេរិកក៏បានលើកឡើងដែរថាសម្ព័ន្ធមិត្តលោកខាងលិចត្រូវតែប្រឹងប្រែងនៅពេលនេះដើម្បីជួយអ៊ុយក្រែនឲ្យឈ្នះដើម្បីសម្ពងរុស្ស៊ីឲ្យបាក់ទ្រុឌទ្រោមលែងមានកម្លាំងអាចដើររករឿងឈ្លានពានគេឯងបែបនេ
thông thông tùm nướp từ chùi ủy càng. Sẽ phân là một lúc hàng lệch, lên nhạc liếm sẽ tự thiết hỏi, cứ bỏ cá chùi chia xong phía rẽ à vụt dù thiết đau chùm hoa tay mà đón tạo ủy càng. Lúc xô rong ta mong chí xa xa cha nơi xa la và xí xa nơi dụ bài thị cổng bà rí, bàn phần dụ thá sẽ phân là một lúc hàng lệch còn phung tệ đá chiến đo đồng nạ cả thâm mây mùi tiết, đau chùm rồi tạo ủy càng vía dục nhà lưu rù xì ở bán, ព្រោះសម្ព័ន្ធមិត្តលោកខាងលិចបានឃើញថាអ៊ុយក្រែនមានឆន្ទៈមោះមុតនិងមានភាពក្លាហានដូចគ្នាដែរលោកស្រីម៉ារីឌីមូឡាំងអតីតប្រធានកម្មវិធីអឺរ៉ុបដើម្បីពង្រីកទំនាក់ទំនងអន្តរជាតិបានលើកឡើងថាសម្រាប់ពេលនេះក្រុមប្រទេសលោកខាងលិចបានត្រៀមចិត្តត្រៀមកាយហើយថាសង្គ្រាមនេះនឹងអូសបន្លាយយូរទៅមុខទៀតចាប់ពីស្អីអ្វីដែលគ្រោះថ្នាក់គឺជំនួយយោធាហើយនិងគ្រឿងសាភាវុធទាំងនេះវាអាចនឹងធ្វើឲ្យរុស្
ដែលបានបង្កឡើងដោយសារតែការប្រឆាំងនឹងសង្គ្រាមលោកលើកទី3ដោយចំហប្រកាសជាអាចកើតមានឡើងមិនថាអញ្ចឹង បារិជនាសម្រាប់ពេលនេះភាគីរុស្ស៊ីបានគម្រាមពិតមែនថាអ្វីដែលក្រុមប្រទេសសម្ព័ន្ធមិត្តលោកខាងលិចកំពុងធ្វើគឺជាការលូកដៃចូលកាន់តែជ្រៅហើយវាអាចមានន័យថាប្រទេសទាំងនេះចូលរួមធ្វើសង្គ្រាមប្រឆាំងនឹងរុស្ស៊ី យ៉ាងណាមិញលោកពូទីនបាននិយាយគម្រាមហើយកាលពីថ្ងៃអង្គារថាប្រយ័ត្នសង្គ្រាមលោកលើកទី3ផ្ទុះឡើងតែយ៉ាងណាសម្រាប់អ្នកជំនាញខ្លះគេបានអះអាងថា
ការដែលក្រុមប្រទេសលោកខាងលិចបញ្ជូនគ្រឿងសពាវុធសម្ភារៈយោធាទៅជួយអ៊ុយក្រែនគឺវាមិនមែនមានន័យថាក្រុមប្រទេសសម្ព័ន្ធមិត្តលោកខាងលិចបានចូលប្រឡូកក្នុងសង្គ្រាមនេះដោយផ្ទាល់នៅឡើយទេលោកស្រីយូលីយ៉ាហ្គ្រីកណុនអ្នកជំនាញស្រាវជ្រាវនៅសាលាទាហានបារាំងបានពន្យល់ថាសម្រាប់ពេលនេះ ទាំងអង្គការឧត្តមទាំងប្រទេសសម្ព័ន្ធមិត្តលោកខាងលិចគឺមិនទាន់មាននរណាឈានជើងឲ្យហួសបន្ទាត់ក្រហមខ្លាចជាអ្នកធ្វើសង្គ្រាមដោយផ្ទាល់ជាមួយរុស្ស៊ីទេការផ្ដល់ជាជំនួយថវិកាជំនួយសពាវុធសម្ភារៈយោធាជាដើមប្រទេសណាក៏គេធ្លាប់ធ្វើដែរវាជារឿងសាមញ្ញទេបើគ្រាន់តែជួយជាជំនួយយោធា ការคลายទៅជាការចូលប្រឡូកធ្វើសង្គ្រាមនោះម្លេះសង្គ្រាមលោកលើកទី3កើតមានយូរយារណាស់ទៅហើយដូចគ្នាដែរលោកមៃឃើលស្មីតអ្នកជំនាញច្បាប់មនុស្សធម៌អន្តរជាតិបានលើកឡើងថាដរាបណាគេមិនបញ្ជូនទៅហ៊ានឲ្យចូលទៅសមរភូមិប្រយុទ្ធដោយផ្ទាល់គឺវាមានន័យថាមិនចូលទៅធ្វើសង្គ្រាមដោយផ្ទាល់ទេ លោកយ៉ាងស៊ីលវេស្ត្រមុងរនីសាសាចារ្យនៅវិទ្យាស្ថានទូម៉ាស់ម៉ូនៅទីក្រុងប្រ៊ុយសែលបានសង្កត់បន្ថែមថារុស្ស៊ីមិនអាចមកចោទទម្លាក់កំហុសលើសម្ព័ន្ធមិត្តលោកខាងលិចថាជាអ្នករុញស្ថានភាពឲ្យคลายទៅជាសង្គ្រាមដោយចំហបានទេព្រោះថារុស្ស៊ីខ្លួនឯងដែលជាអ្នកចាប់ផ្ដើមធ្វើសង្គ្រាមនេះគឺលោកពូទីនដែលជាអ្នកបញ្ឆេះសង្គ្រាមដោយសារតែភាពរវើរវាយចង់សម្រេចមហិច្ឆតាភូមិសាស្ត្រនយោបាយរបស់ខ្ល
ហើយក៏ជាការបង្ហាញពីការប្តេជ្ញាចិត្តរបស់រុស្ស៊ីក្នុងការបន្តការសង្គ្រាមនៅអ៊ុយក្រែនដែលរុស្ស៊ីចាត់ទុកថាសម្ព័ន្ធមិត្តលោកខាងលិចចូលធ្វើសង្គ្រាមដែរបើរុស្ស៊ីចាត់ទុកបែបនេះទៅថ្ងៃមុខមានន័យថារុស្ស៊ីអាចបើកការវាយប្រហារទៅហួសពីអ៊ុយក្រែនក្នុងន័យនេះគឺសង្គ្រាមជាមួយសម្ព័ន្ធមិត្តលោកខាងលិចនឹងផ្ទុះពិតមែនហើយដូច្នោះ